sensor ពីគ្រាប់នេះដែលធ្វើឲ្យប៊ូមអត់ដំណើរការធ្វើឲ្យប៊ូមធំអត់ដំណើរការប៊ូមធំ excavator កូបេកូបងអូនជួយ subscribe channel ខ្ញុំផងបាទមានអីបងណាបង